មកលើកស្បែកខ្ញុំបាទបាទបងជីសុខសบายជាអត់ហើយនេះមកលើកស្បែកខ្ញុំនេះហើយបងលីឈឹមបាទនេះខ្ញុំកំពុងស្ពីក្រង់បាទនេះក្រង់លើកបានប្រមាណកន្លែងបាទល្មមមហូបបាទតែឥឡូវចាំខ្ញុំដាក់ឲ្យមើលថាបានប៉ុណ្ណាខ្ញុំយកត្រីក្នុងធំល្មមទេបាទវាសាអីវាសានេះទីទូចវាទឹកវាយទៅអស់បាទនេះបាទនេះនេះអូជីនេះមានដែងមានត្រីជាក្រហមត្រីសត្រីក្អូនបាទនេះបាទបងគូសំឥឡូវខ្ញុំបានប្រាប់ឥឡូវលើកអានេះសិនខ្ញុំពេលខ្លះខ្ញុំរិះយកតាណាល្អវិញយកទៅបានព្រះក្នុងហូបបាទហើយទឹកឡើងដែរបាទឡើងគូសំដែរណាឃើញទេក្តាមបាទនេះក៏ប៉ះនៅក្តាមគេពីបាទគេពីទៅទៅនេះវ៉ាវគេធំអូប៉ះឯមុនបាទនេះនេះបាទនេះអត់បានតែនេះបាទហូបបានណាប៉ះណៃដោយសារខ្ញុំអត់ទៅលើចាក់ទេទុកសម្រាប់នៅនេះបានវាចូលទៅបានតក់តបាទបាននៅបាទនេះបោកបោកលើត្រង់យកនេះល្មមបាទបានមកហូបបានមកពេលបាទឡោះអញ្ជីមកជួយអាងហូបមកដាក់បកេះណា
បាទនិយាយត្រង់ខ្ញុំមកតាត់បានទទួលទានប្រាទេបាទតាំងពីទឹកមកមិនតិចក៏ដែរបានជក់ទេអត់ដែរបានប៉ះទេហើយជឿរបស់ខ្ញុំគឺបែបនេះខ្ញុំកាន់ជាប់បែបនេះដែរគិតថាយើងសម្រាប់ផាត់ប៉ុន្តែដើម្បីជិតជីវិតបាទកូនកូនបាទដូចអញ្ចឹងបាននេះហូបបានដាក់ស្បៃដាក់ទ្រូដាក់អីតាមស្រីអញ្ចឹងបានប៉ុន្តែបានកែបបាទហើយអានេះត្រូវតែមួយទេបាទតែមួយជក់ប៉ុននេះជើងប៉ុននេះជើងមួយព្រោះថាយើងបានអញ្ចឹងយើងយកទៅហូបទៅទុកតែងស្អែកអញ្ចឹងទៅឬក៏ល្ងាចនេះអត់ឲ្យហូបយើងមើលមកទៀតសេបផំគ្នាបានហូបបាទចាំមើលខ្ញុំមើលឲ្យមើលណាបាទនេះក្រងខ្ញុំបាទនេះបាទអ្នកស្រែបែបហ្នឹងបាទនំកែបាទកែប្រៃទឹកខ្លួនទេប៉ុណ្ណឹងបាទទឹកភ្លើងអាំងឡើយបាយថែក្រងខ្ញុំបាទអរគុណអូបាទបងអូពេលមិនសិនខ្ញុំព្យាយាមដាក់អាប់ក្លារឹងក្នុងពើលរបស់ប៉ុណ្ណឹងឯងបាទបានត្រីនឹងធំតិចបានហូបវាបានអាំងបានអីណាជុំនេះស្គងថាបានជុលកែវជុលភេជ្ជៈមិនជុលស្រាទេបាទអធិស្ឋានបាយបាយសួស្តីអស់គ្នា